ហើយមានសំណួររបស់គុណម្ចាស់ព្រះនាមភិក្ខុសិមរតនៈគង់នៅវត្តរតនៈរាំងសីឃុំកោះជេកស្រុកពាមជួរខេត្តព្រៃវែងនឹងអាត្មាមានចំណល់មួយកន្លែងអំពីកំណើត4ប្រការគឺអន្តជៈ1អន្តជៈគឺអាស្រ័យពងទៀនពងកើតពីរដងហ្នឹងកើតក្នុងសុទ្ធម្ដងញាស់ចេញពីសុទ្ធម្ដងមួយទៀតជាលំពុជៈអាហ្នឹងអាស្រ័យនៅក្នុងផ្ទៃនៃម្ដាយនឹងចឹងណាជាលក្ខជាលក្ខហើយនឹងពុជៈហើយសង្សេតិជៈនឹងគឺកើតដោយញើសក្អែហើយនឹងឧបបាទកៈឧបបាទកៈហ្នឹងគឺថាកើតចូលទៅកើតដោយមិនអាស្រ័យពួងមិនអាស្រ័យណាផ្ទៃនៃម្ដាយអីទេហើយក៏មិនមែនជារបៀបកើតពីញើសក្អែអីដែរអាហ្នឹងគឺកើតឡើងដោយជាទេវតាចាំខ្ពស់ខ្ពស់លើលើទៅអានឹងឧបបាទកៈកំណើតឬក៏មាននរកមានប្រែតអីដោយច្រើនជាឧបបាទកៈហ្នឹងគឺកើតឡើងធំតែម្ដងទាំងដូចជាមនុស្សយើងពេញរូបពេញរាងពេញវ័យអញ្ចឹងហើយទេវតាអីហ្នឹងក៏កើតឡើងអញ្ចឹងមនុស្សយើងក៏មានឧបបាទកៈកំណើតដែរក្នុងសម័យពុទ្ធកាលមានដូចជានាងចិញ្ចាចិញ្ចាដែលបានពូនិក្រុននៃរថេយកទៅចិញ្ចឹមហើយឲ្យមកបទុសរាយនឹងព្រះសម្មាសម្ពុទ្ធនោះដែលចិញ្ចាហ្នឹងកើតនៅនឹងដើម7កើតហ្នឹងគឺថាឧបបាទកៈកំណើតនៅដើម7ហ្នឹងចឹងហើយដូចជានាងអម្បបាលីកើតនៅដើមស្វាយហ្នឹងតែនាងអម្បបាលីក្រោយមកល្អបានអស់អាសវៈកិលេសជាព្រះរហន្តីប៉ុន្តែមុនដំបូងហ្នឹងជាស្ត្រីពេជ្ញាចាររូបស្អាតល្អណាស់នឹងប៉ុន្តែដោយបានស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាក៏បានវេរព្រៃស្វាយកសាងទាំងវត្តថ្វាយព្រះធម្មនុភាទៀតហើយបានបួសជាភិក្ខុនីហើយមានច្រើនទៀតដែរប៉ុន្តែមិនច្រើនដូចជាលំពុជាទេមនុស្សយើងណាច្រើនគឺអាស្រ័យផ្ទៃនៃមេត្តានឹងហើយប៉ុន្តែលោកសួរអញ្ចឹងលោកសួរថាកាលដែលបដិសន្ធិជាឧបបាទកៈកំណើតហើយមានកម្មច្ចរូប4គឺចក្ខុទេសកៈ1សោតទេសកៈ1វត្ថុទេសកៈ1ជីវិតនិវកៈ1នៅក្នុងប្រវត្តិកាលមានរូបកលាបៈ14គឺកម្មច្ចកលាបៈ4ចិត្តច្ចកលាបៈ6ឧទ្ទច្ចកលាបៈ4ជា14កលាបៈតើឧបបាទកៈកំណើតមានចក្ខុទេសកៈជាដើមប្រកាសឡើងដោយម្ដេចខ្លះរហូតមកដល់ឧទ្ទច្ចកលាបៈ4អញ្ចឹងនឹងសូមឲ្យលោកគ្រូមេត្តាជួយវេញញនឹងគុណចាស់សាក់សួរនៅក្នុងរឿងកម្មច្ចរូបទៀតកម្មច្ចរូបនឹងប្រែមកថារូបកើតអំពីកម្មកម្មនឹងតតែងឲ្យរូបកើតឡើងបានព្រោះរូបមនុស្សយើងនេះរួមប្រជុំទាំងអស់មកហៅថាកាយដោយមានសមុដ្ឋាន4ហៅថាចតុសមុដ្ឋានិករូបរូបដែលកើតមានដោយសមុដ្ឋានទាំង4អញ្ចឹងរួមផ្សំផ្គុំគ្នាទៅហៅថាកាយ
ពាក្យថាកាយកម្មាត់ហ្នឹងគឺថាជារូបដែលមានសមុដ្ឋានទាំង4សមុដ្ឋានទាំង4ហ្នឹងគឺស្អីគឺថា1គឺបានដល់អតីតកម្មគឺចេតនាកម្មដែលបានធ្វើក្នុងកាលមុនហើយហើយ2គឺបានដល់ចិត្តចិត្តដែលអាចនាំឲ្យកើតនៅរូបបាននោះចិត្តតជារូបឬចិត្តតសមុដ្ឋានរូបហ្នឹងអាចកើតអំពីចិត្តបានប៉ុន្តែមិនមែនកើតបានអំពីចិត្តគ្រប់ដួងទាំងអស់ទេណាក្នុងបណ្ដាចិត្តទាំងអស់ហ្នឹងត្រូវវាខ្វិបัญចវិញ្ញាណ10ដែលមិនមានកម្លាំងនាំឲ្យរូបកើតបានទេមានចេតសិកដែលប្រកបជាមួយនឹងតែសប្បចិត្តសាធារណៈចេតសិក7តែប៉ុណ្ណោះម្ល៉េះវាមានកម្លាំងខ្សោយពេកមិនអាចញ៉ាំងរូបឲ្យកើតបានឡើយហ្នឹងហើយមានអរូបាវចរៈវិបាក4ដែលធ្វើកិច្ចបដិសន្ធិពវៀងចតិក្នុងអរូបព្រំឯណោះណ៎អញ្ចឹងទៅក៏មិនអាចដើម្បីញ៉ាំងរូបឲ្យកើតអំពីចិត្តឯងនឹងដែរអរូបាវចរៈវិបាក4អានឹងមាន14នឹងអញ្ចឹងប៉ុន្តែមានដោយពិសេសចិត្តទីខណៈផ្សេងទៀតគឺចិត្តនៅក្នុងខណៈបដិសន្ធិក្នុងខណៈបដិសន្ធិនឹងដោយចិត្តណាចិត្តនោះដែលទៅតែកើតដំបូងក្នុងភពជាតិកំណើតនឹងចិត្តនឹងមានកម្លាំងទន់ខ្សោយមិនអាចញ៉ាំងរូបឲ្យកើតពីខ្លួនឯងបានទេហើយម្យ៉ាងទៀតចិត្តនៅក្នុងគណៈបដិសន្ធិនឹងដូចជានៅក្នុងបញ្ចវោការភពនឹងឬក៏នៅក្នុងរូបព្រំអីចឹងណារូបព្រំក៏បញ្ចវោការភពដែលមានខណ្ឌ5ហើយចំពោះមនុស្សយើងទេវតាអីហ្នឹងដែលមានខណ្ឌ5និយាយពីភពដែលមានខណ្ឌ5ដែលត្រូវកើតមានទាំងរូបទាំងនាមណានឹងអញ្ចឹងក្នុងគណៈបដិសន្ធិហ្នឹងបដិសន្ធិចិត្តហ្នឹងរវល់ដើម្បីជួយបង្កើតកម្មជ្ជរូបវារវល់តែជួយបង្កើតកម្មជ្ជរូបហើយមិនបានកម្មជ្ជរូបហ្នឹងចាំបាច់គណៈបដិសន្ធិហ្នឹងទៅជួយបង្កើតមកពីអីថាកម្មជ្ជរូបគឺរូបដែលកើតឡើងហ្នឹងវាមានបច្ច័យអតីតដែលមានបច្ច័យអតីតគឺកម្មកម្មគឺថាមិនមែនចេតនាកម្មក្នុងគណៈបដិសន្ធិហ្នឹងទេកម្មធ្វើពីជាតិមុតមកអវិជ្ជាតណ្ហាឧបាទានកម្មកម្មពីជាតិមុតហ្នឹងឯងវានាំឲ្យកើតកម្មជ្ជរូបគណៈបដិសន្ធិដល់កើតអញ្ចឹងទៅរូបហ្នឹងឯងវាមានបច្ច័យអតីតហើយធម្មតាដែលកម្មជ្ជរូបទៅតែកើតដំបូងអញ្ចឹងកម្លាំងហ្នឹងក៏នៅខ្សោយដែរប៉ុន្តែកម្មនឹងប្រកែណាកម្មដែលនាំឲ្យកើតកម្មជ្ជរូបនោះពូកែមែនទែនពូកែដែលនាំឲ្យកើតក្នុងភពថ្មីណាកម្មង្ខេតੰវិញ្ញាណណੰពីចាំងតមហាសេនេហោហ្នឹងពូកែណាកម្មហ្នឹងគឺថាដឹងថាកម្មជ្ជរូបដែលទៅតែកើតឡើងដំបូងនឹងឯងគឺវារហេលរហាលទេលតោលណាដល់អញ្ចឹងគឺកម្មហ្នឹងបានបង្កើតវិបាកកម្មឲ្យកើតព្រមគ្នានឹងកម្មជ្ជរូបហ្នឹងគណៈបដិសន្ធិហ្នឹងណាកម្មជ្ជរូបគណៈបដិសន្ធិហ្នឹងគឺកម្មហ្នឹងគេបានបង្កើតវិបាកកម្មវិបាកកម្មគឺសំដៅយកវេទនាកម្មសញ្ញាកម្មសង្ខារកម្មនិងវិញ្ញាណកម្មគណៈបដិសន្ធិ
ណដិសន្ធិនឹងកើតមាននាមខណ្ឌ4ដែរវិបកខណ្ឌពាក្យថាវិបកខណ្ឌអានឹងទៀងកំរាប់យករូបមកជាមួយនឹងវេទនាសញ្ញាសង្ខារវិញ្ញាណវិបកខណ្ឌគឺសំដៅយកខណ្ឌ4ដែលជានាមធម៌ហើយមានជាតិជាវិបកពីព្រោះអីពីព្រោះជាផលដ៏ឆ្អិនរបស់កម្មនឹងជាផលដ៏ឆ្អិនរបស់កម្មវិបកៈហ្នឹងគឺកម្មហ្នឹងបានចម្រាញ់យ៉ាងឲ្យឆ្អិនកើតឡើងក្នុងគណៈបដិសន្ធិហ្នឹងដើម្បីឲ្យវិបកៈខណ្ឌនឹងឯងជាជាលកបច្ច័យជួយបង្កើតកម្មជារូបនឹងផងវាអញ្ចឹងណានឹងនឹងជួយបង្កើតកម្មជារូបដោយជាលកបច្ច័យគឺបច្ច័យនាំឲ្យកើតដូច្នេះគឺថាកម្មជារូបនឹងកើតអំពីកម្មជាជាអ្នកបច្ច័យអានឹងដោយជាប់ហ្នឹងដោយជាប់ហើយប៉ុន្តែវាត្រូវអាស្រ័យវិបកខណ្ឌដែលជាសហជាតិធម៌នេះគឺធម៌ដែលកើតព្រមគ្នានេះវិបកខណ្ឌនឹងត្រូវតែជួយបង្កើតផងត្រូវតែជួយបង្កើតកម្មជារូបនឹងផងប្រកម្មជារូបនឹងតេលតោលហេលហាលដោយសារបច្ច័យវាអតីតឲ្យខ្លួនឯងទៅតែកើតដំបូងដូច្នេះវាត្រូវអាស្រ័យវិបកខណ្ឌនឹងជួយប៉ុន្តែសូម្បីវិបកខណ្ឌហ្នឹងគឺចិត្តចេតសិកហ្នឹងជួយឲ្យកម្មជារូបហ្នឹងកើតបានអញ្ចឹងក៏ពិតមែនតែកម្មជារូបហ្នឹងនៅតែឈ្មោះថាកម្មជារូបអញ្ចឹងអត់អាចឈ្មោះថាជាចិត្តតច្ចរូបទេគេអត់ឈ្មោះថាចិត្តតច្ចរូបទេពិតមែនតែវិបកខណ្ឌហ្នឹងនេះជានាមធម៌ហ្នឹងមានចិត្តជាធំហ្នឹងនាំឲ្យកម្មជារូបហ្នឹងកើតដោយជាអ្នកបច្ច័យក៏ពិតមែនប៉ុន្តែមិនឈ្មោះថាចិត្តតច្ចរូបទេមកពីអីមកអំពីរឿងកម្មជារូបដែលកើតឡើងនេះវាសំខាន់ដោយបច្ច័យដែលនាំឲ្យកើតនោះគឺវានៅលើកម្មទេនឹងអញ្ចឹងបានជានៅក្នុងសេចក្តីនេះគុណចាស់ក៏បីនឹងបានជ្រាបថាកម្មដូចជាម្ដាយកម្មដែលនាំឲ្យរូបកើតណាទាំងកម្មប្រៀបដូចជាម្ដាយជាឪពុកជាម្ដាយថាទាំងអស់អញ្ចឹងទៅទុកម្ដាយនាំឲ្យកម្មជារូបកើតហើយកម្មជារូបនឹងដូចជាតិរៈដូចជាកូនណាកូនដែលនៅក្នុងផ្ទៃហើយវិបកខណ្ឌពេលហ្នឹងប្រៀបដូចឆ្មបអញ្ចឹងទេឆ្មបដែលជួយបង្កើតកូនណាណាដល់តែពេលកូននឹងកើតមិនមែនកូនឆ្មបទេមែនទេគឺនៅតែកូនរបស់ម៉ែឪរបស់កូននោះអញ្ចឹងនឹងអញ្ចឹងដូច្នេះគឺថាកម្មជារូបដែលកើតក្នុងគណៈបដិសន្ធិនឹងត្រូវតែអាស្រ័យវិបកខណ្ឌជួយឲ្យកើតបើមិនជួយឲ្យកើតលំបាកកើតណាស់លំបាកកើតណាស់ពីព្រោះថាចំពោះការដែលកើតឡើងនៅកម្មជារូបនៅក្នុងបញ្ចវោការភពនេះគឺវាត្រូវតែអាស្រ័យមានវិបកខណ្ឌនឹងជួយឲ្យកើតអញ្ចឹងនឹងប៉ុន្តែដល់កើតទៅនៅតែឈ្មោះថាជាកម្មជារូបអាហ្នឹងប៉ុន្តែអាហ្នឹងសម្រាប់តែក្នុងឋានៈប្រិសន្ធិហ្នឹងឯណាដល់ទៅឋានៈក្រោយមកដូចជាឋានៈនៃភវង្គទី1ហៅថាបតមៈភវង្គហ្នឹងបន្ទាប់ពីប្រិសន្ធិមួយឋានៈទៅនៅក្នុងពេលហ្នឹងកម្មជារូបនៅតែកើតជាបន្តមកអញ្ចឹងព្រោះកម្មជារូបនឹងកើតគ្រប់ខណៈចិត្តតូចទាំងអស់បាទខណៈឆតិខណៈភង្គខណៈក្នុងគណៈបដិសន្ធិនឹងកើតរួចទៅដល់ទៅឧបាទខណៈនៃបឋមវេនកម្មជារូបកើតទៀតប៉ុន្តែឥឡូវមានកម្លាំងឆប់អាស្រ័យចិត្តនឹងជួយឲ្យកើតហើយដល់អញ្ចឹងទៅ
ចិត្តនៅក្នុងបឋមប្រវេទគណៈទាំងខ្ញុំគណៈខ្ញុំបែបហ្នឹងឆ្លាតសំដែងនៅអភិធម្មបន្តិចដើម្បីបញ្យលសំណួររបស់គុណម្ចាស់ព្រះអង្គវិខោសិមរតនៈហ្នឹងដែលគង់នៅខេត្តព្រៃវែងលោកសួរអំពីរឿងកម្មជ្រូកអញ្ចឹងញាតិញោមបងប្អូនស្ដាប់សិក្សាយល់ចូលចិត្តទៅគ្មានអីដើម្បីនឹងថាជាខ្លួនយើងទេរូបកាយនឹងគឺមានសមុដ្ឋានរបស់គេណោះកម្មចិត្តឧតោអាហារប៉ុន្តែដោយអំណាចការមិនដឹងគឺអវិជ្ជានឹងក៏រមែងប្រកាន់រូបនោះយកមកធ្វើខ្លួនរាល់ថ្ងៃហ្នឹងទាំងខ្លួនចាស់នឹងក៏នៅតែអាទាំងរូបតែចាស់នឹងក៏នៅតែប្រកាន់តែខ្លួនចាស់សំគាល់ថាខ្លួនចាស់យ៉ាងទៅអត់ឃើញថានឹងរូបចាស់ទាំងដែលថាខ្លួនឯងមិនចង់ចាស់ហ្នឹងក៏នៅតែថារូបជាខ្លួនទៀតនោះណាខ្លួនឈឺទាំងដែលខ្លួនមិនចង់ឈឺហ្នឹងក៏នៅតែថារូបហ្នឹងជាខ្លួនពីព្រោះអានេះវាជាលក្ខណៈរបស់រូបដែលត្រូវបែកធ្លាយដែលត្រូវឈឺដែលត្រូវស្លាប់គឺការបែកឆ្លេះអីហ្នឹងជារឿងរូបសត្វអត់មានរឿងសត្វរឿងបកលរឿងយើងសោះចាំចំពោះកម្មជ្ឈរូបហ្នឹងគឺត្រូវអាស្រ័យវិបាកកម្មតែមួយឧបាទកណៈបដិសន្ធិទេមួយឧបាទកណៈព្រោះបដិសន្ធិវាមានឧបាទកថតិភង្គៈហើយដែលត្រូវអាស្រ័យវិបាកកម្មដោយសហជាតិបច្ច័យហ្នឹងគឺឧបាទកណៈតែប៉ុណ្្នឹងឯងមិនមែនភិតិកណៈទេណាភិតិកណៈមិនមែនជាសហជាតិទេវាហួសពីសហជាតិហើយដល់ភិតិគឺគណៈតាំងនៅនៃបដិសន្ធិណាណាដូច្នេះសហជាតិហ្នឹងបានត្រឹមតែឧបាទកណៈទេឧបាទកណៈនៃបដិសន្ធិឧបាទកណៈនៃកម្មជ្រូកអាហ្នឹងដោយសហជាតិបច្ច័យចិត្តទាំងអស់ទាំងចិត្តទាំងអស់ដែលជាសហជាតិបច្ច័យនៃចិត្តសមុដ្ឋានរូបគឺសហជាតិបច្ច័យក្នុងឧបាទកណៈមិនមែនសហជាតិបច្ច័យទាំងខិតិកណៈទាំងភង្គកណៈទេមកសហជាតិគឺសំដៅយកកើតហ្នឹងគឺឧបាទកហ្នឹងគឺឋានៈចិត្តតូចហ្នឹងណបដិសន្ធិហ្នឹងអញ្ចឹងដែរជាសហជាតិបច្ច័យដល់កម្មជ្ជរូបទាំងអស់ហើយចំពោះបដិសន្ធិដោយវិបាកកម្មហ្នឹងគឺវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងមានកម្លាំងខ្សោយក្នុងពេលហ្នឹងមិនអាចញ៉ាំងចិត្តច្ចរូបឲ្យកើតពីខ្លួនឯងបានទេគឺគ្រាន់តែជួយបង្កើតកម្មច្ចរូបតែប៉ុណ្ណោះហើយដែលជួយបង្កើតកម្មច្ចរូបហ្នឹងក៏ដើម្បីខ្លួនឯងផងដែរមិនមែនដើម្បីតែកម្មច្ចរូបទេដើម្បីខ្លួនឯងផងដែរដើម្បីខ្លួនឯងយ៉ាងម៉េចខ្លួនឯងហ្នឹងវាមិនមែនអត់រូបកើតបានទៀតខ្លួនឯងហ្នឹងគឺអីគឺវិបាកកម្មនេះវេទនាសញ្ញាសង្ខារវិញ្ញាណនេះមិនពូកែខ្លួនឯងបានទេពិតមែនតែជួយបង្កើតកម្មជ្ជរូបប៉ុន្តែជួយដើម្បីខ្លួនឯងដែរដើម្បីត្រង់កន្លែងណាត្រង់កន្លែងដែលខ្លួនឯងហ្នឹងត្រូវអាស្រ័យហតិយវត្ថុកម្មជ្ជរូបព្រោះក្នុងបណ្ដាកម្មជ្ជរូបទាំងអស់គណៈបដិសន្ធិហ្នឹងគឺត្រូវមានរូបមួយជាទីអាស្រ័យនៃវិបាកខណ្ឌគឺហតិយវត្ថុហតិយវត្ថុបេះដូង
គឺជាសកុមរូបមួយយ៉ាងដែលអាចជាទីអាស្រ័យនៃវិបាកខណ្ឌគណៈបដិសន្ធិនឹងដោយសហជាតិតបច្ច័យដោយសហជាតិតបច្ច័យនឹងដោយសហជាតិតបច្ច័យនឹងគឺបានតែនៅក្នុងគណៈបដិសន្ធិនឹងទេណាហតិយវត្ថុណាតែដល់មកប្រវត្តិកាលហតិយវត្ថុដែលជាបច្ច័យនៃមនោធាតនិងមនោវិញ្ញាណធាតគឺมันអាចដើម្បីដោយសហជាតិបច្ច័យបានទេគឺបានត្រឹមតែនិស្យពរេជាតិបច្ច័យគឺគ្រាន់តែជាទីអាស្រ័យនៃចិត្តនិងចេតសិកគឺមនោធាតនិងមនោវិញ្ញាណធាតដោយហតិយវត្ថុនឹងឯងជានិស្យពរេជាតិបច្ច័យនឹងចំពោះហតិយវត្ថុក្នុងប្រវត្តិកាលទាំងអស់ប៉ុន្តែក្នុងបដិសន្ធិកាលគឺថាដោយសហជាតិតបច្ច័យហតិយវត្ថុកម្មជរូបនឹងក៏កើតព្រមគ្នាជាមួយវិបាកកម្មវិបាកកម្មនឹងក៏ព្រមគ្នាជាមួយហតិយវត្ថុកម្មជរូបដល់អញ្ចឹងវិបាកកម្មស្ដាប់ឲ្យតន់ណាវិបាកកម្មកុំយករូបមកចូលតែយករូបមកចូលស្ដាប់លេងយល់ហ่ะវិបាកកម្មនេះគឺសម្ដៅយកវេទនាសញ្ញាសង្ខារវិញ្ញាណជាតិជាតិវិបាកនឹងកើតជាវិបាករបស់កម្មកើតអំពីម៉ែឪជាមួយតែគ្នាហ្នឹងកម្មហ្នឹងនាំឲ្យកើតកម្មជារូបផងនាំឲ្យកើតវិបាកកម្មផងដល់កើតទៅអាស្រ័យគ្នានឹងគ្នាអាស្រ័យគ្នានឹងគ្នាហើយពីរហ្នឹងដូចកូនភ្លោះអញ្ចឹងហ្នឹងអាស្រ័យគ្នានឹងគ្នាគឺវិបាកកម្មនឹងអាស្រ័យហតិយវត្ថុកម្មជរូបតែមួយនឹងតែរូបប្រមាណក៏ដោយក្នុងគណៈដេសន្ធិនឹងដោយបដិសន្ធិក្នុងកំណើតអីជាលៀមបជាកំណើតក្នុងផ្ទៃមេដាដីសង្សេតជាកំណើតថាអន្តជាកំណើតឬជាឧបបាទកកំណើតក៏ដោយក្នុងគណៈបដិសន្ធិនឹងគឺត្រូវអាស្រ័យហតិយវត្ថុរូបតែមួយគត់ហើយហតិយវត្ថុនឹងយើងដឹងហើយជាកម្មជរូបតែម្យ៉ាងទេមិនមែនចិត្តជរូបមិនមែនអតិជរូបមិនមែនអហារជរូបទេគឺកម្មជរូបតែម្យ៉ាងហតិយវត្ថុនឹងជានិស្សយបច្ច័យឲ្យវិបាកកម្មកើតឡើងវិញដែរនិស្សយបច្ច័យក៏បានគឺដោយទីអាស្រ័យប៉ុន្តែក្នុងទីនេះគឺថាសហជាតិនិស្ស័យគឺថាអាស្រ័យនឹងអាស្រ័យដោយធัวនឹងកើតស្មើគ្នាមិនមែនបុរេមិនមែនបច្ឆាអត់មានបរិមុនអត់មានបច្ឆាក្រោយទេគឺសហជាតិគឺកើតព្រមហើយកាលណាបើជាសហជាតិតបច្ច័យទៅវិញទៅមកបានអញ្ចឹងអាហ្នឹងគឺកាលណាពុនចាស់ជ្រាបចុះបាននៅឈ្មោះបច្ច័យមួយទៀតគឺអញ្ញមញ្ញបច្ច័យណាអញ្ញមញ្ញបច្ច័យហ្នឹងគឺនៅត្រង់កន្លែងណាគឺនៅត្រង់ដែលថាចំពោះបច្ច័យហ្នឹងក៏ជាសហជាតិតបច្ច័យបច្ចយបណ្ណធัวគឺធัวដែលកើតពីសហជាតិបច្ច័យហ្នឹងក៏អាចជាសហជាតិបច្ច័យមកវិញបានដែរគឺវាជាសហជាតិបច្ច័យទៅវិញទៅមកវាត្រូវអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងមិនចំពោះនាមធัวនិងនាមធัวរូបធัวនិងរូបធัวនាមធัวនិងរូបធัวរូបធัวនិងនាមធัวទេឲ្យតែជាសហជាតិបច្ច័យទៅវិញទៅមកគឺអញ្ញមញ្ញបច្ច័យហើយអញ្ចឹងនៅក្នុងអញ្ញមញ្ញបច្ច័យហ្នឹងយើងមើលគឺបានដល់ចិត្តណាជាមួយចេតសិកចេតសិកជាមួយចិត្តអាហ្នឹងគឺដោយសហជាតិបច្ច័យទៅវិញទៅមកបានអញ្ចឹងជាអញ្ញមញ្ញបច្ច័យមហាភូតរូប3និងមហាភូតរូប1មហាភូតរូប2និងមហាភូតរូប2មហាភូតរូប1និងមហាភូតរូប3
គឺអាចជាសហជាតិបច្ច័យដោយអំណាចមហាភូតរូបក្នុងកលាបៈជាមួយគ្នាណាទៀតគឺសហជាតិបច្ច័យទៅវិញទៅមកបានអានឹងក៏ជាអញ្ញមអញ្ញមញ្ញបច្ច័យអញ្ញមញ្ញបច្ច័យបានហើយដោយសហជាតិបច្ច័យទៅវិញទៅមកហើយនឹងម្យ៉ាងទៀតនោះអញ្ញមញ្ញបច្ច័យទី3គឺចំពោះនេះដែលកំពុងឆ្លើយបញ្ហាគុណម្ចាស់នេះគឺចំពោះហតិយវត្ថុកម្មជ្ជរូបខណៈបរិសន្ធិហើយនឹងវិបកខណ្ឌកណៈបរិសន្ធិអានឹងវាត្រូវអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងប៉ុន្តែដល់មកបឋមភវង្គបឋមភវង្គគឺថាភវង្គទី1ក៏ពិតមែនប៉ុន្តែរាប់ក្នុងអត្តភាពនឹងចិត្តគណៈទី2បរិសន្ធិរាប់ទី1បឋមភវង្គរាប់ទី2ឋានៈទី2ប៉ុន្តែបើនិយាយពីភវង្គទៅតែភវង្គទី1ទេភវង្គទី1នេះគឺមានកម្លាំងខ្លាំងដោយខ្លួនឯងហើយព្រោះអាស្រ័យបរិសន្ធិនឹងជាអនន្តរបច្ច័យអនន្តរោបនិស្សយបច្ច័យគឺថាបតមៈភវង្គនឹងវាមានកម្លាំងដល់អញ្ចឹងវាអាចបង្កើតចិត្តតច្ចរូបបានដោយខ្លួនឯងហ៎មានកម្លាំងហើយហើយក្នុងពេលហ្នឹងមិនចាំបាច់រវល់ជួយបង្កើតកម្មច្ចរូបទេកម្មជ្ជរូបក៏គេមានកម្លាំងមិនចាំបាច់អាស្រ័យចិត្តជួយសង្កើតទេគេរឹងប៉ឹងណាគេបានកើតមុនម្ដងចឹងទៅគេរឹងប៉ឹងគេមិនបាច់ចាំចិត្តជួយសង្កើតទេគឺដោយកម្លាំងកម្មជាបច្ច័យគេកើតបានដោយខ្លួនគេមិនចាំបាច់មានចិត្តជួយសង្កើតទេដល់អញ្ចឹងចិត្តហ្នឹងវារួចរវល់ពីទៅជួយសង្កើតកម្មជ្ជរូបឯងទៅរួចរវល់កម្មជ្ជរូបកើតបានដោយខ្លួនគេអញមិនបាច់ជួយទេអញសង្កើតរូបរបស់អញអានឹងចឹងគឺបានអីថាវាមានកម្លាំងអាចដើម្បីញ៉ាំងចិត្តតច្ចរូបឲ្យកើតបានតាមពិតហ្នឹងចិត្តហ្នឹងវាមិនបានដឹងថាចិត្តតច្ចរូបកើតពីខ្លួនឯងអីទេអានេះវាគ្រាន់តែថាចិត្តហ្នឹងមានកម្លាំងចិត្តតច្ចរូបវាកើតទៅតែខ្ញុំតាខ្ញុំបាទសំដែងបាញ់មិញគឺថាឲ្យបានងាយស្ដាប់ថាបឋមភវង្គហ្នឹងគឺថារួចរវល់ពីជួយបង្កើតកម្មច្ចរូបមានកម្លាំងគឺអាចដើម្បីញ៉ាំងចិត្តតច្ចរូបឲ្យកើតពីខ្លួនឯងបានហ្នឹងចឹងហើយចាប់ពីបកមៈភវង្គហ្នឹងទៅត្រូវអាស្រ័យហតិយវត្ថុជាបច្ច័យផងដែរហើយត្រូវអាស្រ័យហតិយវត្ថុជាបច្ច័យពីព្រោះថានាមធម៌គឺវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងបញ្ចវោការភពគឺត្រូវតែអាស្រ័យវត្ថុរូបជាបច្ច័យត្រូវអាស្រ័យវត្ថុរូបជាបច្ច័យមិនអាស្រ័យវត្ថុរូបមិនអាចមានវេទនាសញ្ញាសង្ខារវិញ្ញាណបានឡើយមិនអាចមានចិត្តចេតសិកបានឡើយនេះក្នុងបញ្ចវោការភពប៉ុន្តែគ្រាន់តែអាស្រ័យនឹងប៉ុណ្ណេះនឹងក្នុងឋានៈបដិសន្ធិចិត្តនិងចេតសិកដែលជាវិបាកខណ្ឌនឹងអាស្រ័យហតិយវត្ថុកម្មជ្ជរូបដោយសហជាតបច្ច័យអានឹងយល់ហើយសហជាតបច្ច័យនឹងប៉ុន្តែដល់ទៅមកចិត្តចេតសិកក្នុងបឋមភវង្គក៏អាស្រ័យហតិយវត្ថុដែរពីព្រោះវាជាមគ្គោវិញ្ញាណអញ្ចឹងយើងដឹងហើយមគ្គោធាតមនោវិញ្ញាណធាតអាស្រ័យហតិយវត្ថុអញ្ចឹងបឋមភវង្គនឹងអាស្រ័យហតិយវត្ថុដោយសហជាតបច្ច័យដែរទេអត់ទេគឺដោយអីដោយបុរេជាតបច្ច័យហើយបើចង់បញ្ចូលនិស្សយបច្ច័យជាមួយគ្នាទៅក៏បានហៅថាបុរេជាតនិស្សយបច្ច័យនិស្ស័យប្រែថាអាស្រ័យដូច្នេះហតិយវត្ថុនឹងឯងគឺជាទីអាស្រ័យនៃ
ចិត្តចេតសិកក្នុងខណៈនៃភវង្គប៉ុន្តែអាស្រ័យនឹងគឺមិនមែនដោយសហជាតិនិស័យទេដោយកូរេជាតិនិស័យសហជាតិនិស័យបាននៃគណៈបដិសន្ធិទេអាហ្នឹងហៅថានិស្យបច្ច័យក៏បានហៅថាសហជាតិបច្ច័យក៏បានគណៈបដិសន្ធិហៅថាសហជាតិតនិស្យបច្ច័យក៏បានចូលគ្នាអញ្ចឹងប៉ុន្តែដល់មកបឋមវគ្គអាស្រ័យហតិយវត្ថុដែរតែអាស្រ័យហតិយវត្ថុដែលកើតមុនមិនអាស្រ័យហតិយវត្ថុដែលកើតជាមួយទេហតិយវត្ថុកម្មជ្ជរូបដែលកើតជាមួយគ្នានឹងបឋមវគ្គក៏មានដែរមិនអត់ទេណាព្រោះហតិយវត្ថុកម្មជ្ជរូបគឺកើតគ្រប់គណៈចិត្តតូចទាំងអស់កើតគ្រប់គណៈចិត្តតូចទាំងអស់ដូច្នេះនៅក្នុងឧបាទកណៈនៃបឋមវគ្គនោះក៏មានហតិយវត្ថុកម្មជ្ជរូបដែរប៉ុន្តែក្នុងពេលហ្នឹងគឺមិនអាស្រ័យហតិយវត្ថុកម្មជ្ជរូបនឹងទេគឺត្រូវអាស្រ័យហតិយវត្ថុកម្មជ្ជរូបដែលកើតមុនហើយមិនតាន់រលត់នឹងដោយបរិយបរិយជាតិនិស្យបបច្ច័យគឺអាស្រ័យហតិយវត្ថុដែលកើតមុនហ្នឹងជាបច្ច័យយ៉ាងម៉ៅយ៉ាងហើយចំពោះចិត្តដែលកើតក្រោយចំពោះចិត្តដែលកើតក្រោយនេះចាប់តាំងអំពីបឋមរវាងនឹងទៅក៏អាចដើម្បីជាបច្ច័យដល់កម្មជ្ជរូបដែរមិនមែនមិនបច្ច័យទេប៉ុន្តែបច្ច័យក្នុងទីនេះមិនមែនជានិកបច្ច័យដូចគណៈបដិសន្ធិទៀតណាមិនមែនជាជានិកបច្ច័យគឺបច្ច័យនាំឲ្យកើតដូចគណៈបដិសន្ធិទេបឋមរវាងនឹងក៏ជាបច្ច័យនៃកម្មជ្ជរូបដែរប៉ុន្តែគ្រាន់តែជាបច្ច័យដោយឧបធម្មកបច្ច័យតែប៉ុណ្ណោះជួយឧបធម្មនឹងអញ្ចឹងជួយឧបធម្មដោយបច្ឆាជាតតបច្ច័យឃើញណាបច្ឆាប្រែថាក្រោយជាតប្រែថាកើតគឺថាកើតក្រោយចិត្តចេតសិកនឹងកើតក្រោយហើយឧបធម្មដល់រូបដែលកើតមុនហើយមិនតាន់ដល់អាយុរលត់ណាណាឧបធម្មរូបនឹងឧបធម្មរូបនឹងអញ្ចឹងបានថារូបនឹងត្រូវអាស្រ័យចិត្តវិញ្ញាណឧបធម្មសំដៅយកចិត្តវិញ្ញាណដែលកើតក្រោយហើយក៏ជាឧបធម្មកវិច័យនឹងឯងដល់រូបមិនចំពោះតែកម្មជារូបទេរូបទាំងអស់ទាំង4សមុដ្ឋាននឹងដែលបានកើតមុនហើយមិនតាន់ដល់អាយុរលត់នោះត្រូវអាស្រ័យចិត្តចេតសិកដែលកើតក្រោយនឹងឯងជាបច្ឆាជាតបច្ច័យឧបធម្មយ៉ាងនៅក្នុងសាកសពដែលស្លាប់ទៅចិត្តវិញ្ញាណនឹងរលត់អស់ទៅហើយអញ្ចឹងចិត្តវិញ្ញាណរលត់អស់ទៅហើយក៏មិនអាចដើម្បីថាមានបច្ឆាជាតតបច្ច័យទេអត់មានចិត្តចេតសិកឧបធម្មទេមកអត់មានចិត្តវិញ្ញាណណាទៀតអញ្ចឹងហើយបានជាទៅត្រូវប្រត់ទៅដើម្បីហើមទៅប៉ោងទៅស្អុយទៅទម្លេះរលួយទៅຕົកអត់បានទេຕົកអត់បានទេគឺត្រូវតែយកទៅបូជាយកទៅចោលឲ្យទៅជាចំណីទាំងកៅហើយទោះជាថាភ្នែកល្អរបស់អញមាត់ល្អរបស់អញតិចល្អរបស់អញច្រមុះល្អស្រួយនឹងរបស់អញក៏ដោយក៏ទាំងកៅចេញចូលអស់ហើយជារបស់ទាំងកៅជាចំណីរបស់ទាំងកៅហើយយ៉ាងនឹងវាអត់មានជាអ្វីដើម្បីថាជារបស់យើងទេសង្ខារធម៌ទាំងពួងទាំងមានវិញ្ញាណគ្រប់គ្រងទាំងអត់វិញ្ញាណគ្រប់គ្រងមានប្រាក់ប្រាប់សម្បត្តិអីហ្នឹងមិនគួរដើម្បី
ពុទ្ធបរិស័ទយើងដែលបានសិក្សាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយនឹងដើម្បីថានឹងមានការប្តេជ្ញាផ្ដួលពឹងពាក់ពំនាក់អាស្រ័យផ្ញើកាយផ្ញើជីវិតអីជាមួយនឹងរបស់ទាំងអស់នឹងទេពីព្រោះរបស់ទាំងអស់នឹងជារបស់ទៅទេมันអាចជាទីពឹងបានទ្រព្យសម្បត្តិមាសប្រាក់លុយកាក់បុត្រភរិយារហូតដល់ឧបាទានខណ្ឌ5នឹងជារបស់ទៅទេมันគួរដើម្បីផ្ញើជីវិតទៅក្នុងរបស់ទាំងអស់នឹងឡើយมันគួរដើម្បីលះបង់ជីវិតបូជាជីវិតឲ្យទៅនៅក្នុងរបស់ដែលទៅទេអញ្ចឹងណាទៀតគួរទេគួរដើម្បីបូជាជីវិតឲ្យរបស់ទៅទេទេឬក៏ត្រូវបូជាជីវិតចំពោះបរតនៈត្រៃដើម្បីដូរយកនៅអមតៈព្រះនិព្វានវិញព្រោះយើងពិចារណាសត្វគ្រប់មើលដែលសត្វលោកពឹងផ្អែកទៅលើរបស់ទៅទេទាំងណៃនឹងអញ្ចឹងចំពោះរឿងសំណួររបស់គុណម្ចាស់ហ្នឹងកម្មជារូបគឺរូបដែលកើតអំពីកម្មហ្នឹងចំពោះឧបបាទិកៈកំណើតគឺថាវាអាចដើម្បីកើតបានដោយមិនចាំបាច់អាស្រ័យផ្ទៃនៃមេដាមិនចាំបាច់មានការចម្រើនឡើងតិចម្ដងបន្តិចម្ដងអីនៅក្នុងផ្ទៃនៃមេដាហ្នឹងទេគឺថាវាចម្រើនច្រើនគ្រប់គ្រាន់វាចម្រើនច្រើនគ្រប់គ្រាន់តាំងតពីគណៈប្រេសន្ធិហ្នឹងមានចក្ខុទេសកៈគឺមានអញ្ចឹងទៅមានសោតតេសកៈក៏មានអញ្ចឹងទៅមិនដូចនៅក្នុងផ្ទៃនៃមេដាដែលជាជាលំពុជាកំណើតនោះអានឹងគឺថាកើតមុនដំបូងវាអាចមានកម្មជ្ជរូបតិចតួចណាប៉ុន្តែចាំបាច់ត្រូវតែមានហតិយៈវត្ថុរូបណាទៀតវាត្រូវតែមានវត្ថុទេសកៈហ្នឹងគឺហតិយៈវត្ថុហ្នឹងត្រូវតែមានណាព្រោះពូបអត់មានវិបាកខណ្ឌអត់អីអាស្រ័យមិនអាចកើតបានទេតលមានវត្ថុទេសកៈហ្នឹងមានដីទឹកភ្លើងខ្យល់ពណ៌ក្លិនរសឲ្យជា8នឹងអញ្ចឹងទៅហើយមានជីវិតរូបផងជីវិតរូបហ្នឹងមិនមែនជីវិតសត្វទេដោយបរមត្ថធម៌គឺជាជីវិតរបស់កម្មជ្ជរូបហ្នឹងជីវិតហ្នឹងវារក្សានៅសហជាតិកម្មជ្ជរូបហ្នឹងគឺកម្មជ្ជរូបដែលកើតព្រមគ្នាហ្នឹងវាអនុបាលបច្ច័យជីវិតហ្នឹងណាជីវិតហ្នឹងវាមិនមែនជាជាកៈបច្ច័យទេវាអត់មែនជាជាកៈបច្ច័យទេព្រោះអីពីព្រោះវាកើតពីកម្មទាំងអស់គ្នានៃហតិយៈវត្ថុក្នុងគណៈនៃបរិសន្ធិហ្នឹងវាមិនមែនមានហតិយៈវត្ថុរូបតែមួយទេវាត្រូវមានសំណុំរូបរបស់វាហើយតែកលាបៈហ្នឹងសំណុំរូបបាច់រូបហ្នឹងវាមាន10ដីមួយទឹកមួយភ្លើងមួយខ្យល់មួយថាពុទ្ធរូប4ហ្នឹងវាមានឧបាទេយរូប4ទៀតចូលមកគឺវណ្ណោគុណធោរសោអជាវណ្ណោគឺរូបារម្មណ៍គុណធោគឺក្លិនរសោគឺរសឲជាគឺអាហាររូបនឹងមហាពុទ្ធរូប4ទៅ8ហ្នឹងហៅថាសត្ថតកៈរូបឬហៅថាអវិនិភោគរូបយ៉ាងដូច្នេះកាលណាបើក្នុងសំណុំរូបហ្នឹងវាអាចមានរូប9ឬរូប10រូប8ហ្នឹងហៅថាអវិនិភោគរូបគឺរូបមិនបែកគ្នាទេ8ហ្នឹងបតវៃអបោតេជោវាយោវណ្ណោគុណធោរសោអោជា8ហ្នឹងប៉ុន្តែបើសិនជាវាកើតឡើងមានតែ8ឯងនឹងគាត់អត់មានរូបអីមកនៅក្នុងសំណុំនៃរូបហ្នឹងទេដូចជារូបដែលកើតពីចិត្តកើតពីអតកើតពីអាហារអីអញ្ចឹងកាលណាបើវាមានតែ8ហ្នឹងគាត់
ហៅថាអវិនិភោគរូប8ហ្នឹងក៏ត្រូវហើយប៉ុន្តែហៅឲ្យត្រូវជាងហ្នឹងគឺសោតតកៈសភៈគឺសត្វអត្ថកៈគឺ8គឺ8សត្វគឺសំណុំរូបបាច់រូបហ្នឹងគឺមាន8សត្វហ្នឹងដូចជាសក់មន្តស័យអីចឹងដែលវាចម្រើនពីអាហារឬក៏ដូចញើសដែលកើតពីឧតកឬក៏រោគខ្លះអីចឹងមានរូបដែលកើតពីឧតកកើតពីអាហារអីចឹងអាហ្នឹងគឺថាក្នុងរូបហ្នឹងគឺសត្វតកៈមានដីទឹកភ្លើងខ្យល់ពណ៌ក្លិនរសអោជា8សត្វប៉ុន្តែនៅក្នុងកម្មជារូបហ្នឹងវាមិនមាន8សត្វទេចំពោះកម្មជារូបណាទៀតអត់មានសត្វតកៈទេវាមានយ៉ាងតិច9ដែរដែលហៅថាជីវិតអ្នកវកៈគឺថាមានជីវិតជាគម្រប់9ឬវាមានចក្ខុទេសកៈសោតៈទេសកៈអីចឹងវាមានភ្នែកជាគម្រប់10តិចជាគម្រប់10ឬវត្ថុទេសកៈវាមានហរិយវត្ថុរូបជាគម្រប់10ដូច្នេះ8ហ្នឹងហៅឲ្យបានត្រឹមត្រូវហៅអវិនិភោគរូប8អវិនិភោគរូប8ណាបើយើងហៅសោតតកៈអាហ្នឹងមិនសូវត្រឹមត្រូវទេគ្រាន់តែស្ដាប់បានប៉ុន្តែអត់សូវត្រឹមត្រូវមកពីអីមកពីយើងហៅតែ8សពទៅហើយហើយដល់សពទៅហើយយើងយកស្អីមកថែមទៀតវាអត់ត្រឹមត្រូវទេអាហ្នឹងហៅបានតែសោតតកៈក្នុងសំណុំនៃកលាបៈរូបដែលមានរូប8សពនឹងចឹងហើយបើវាមានលើសពី8រូប8តដែលហ្នឹងយើងហៅថាអវិនិភោគរូប8គឺរូបដែលវាអត់បែកគ្នាហើយយើងចង់ថែមអីមកទៀតថែមជីវិតជីវិតរូបនឹងមួយហើយនឹងដូចជាហរិយវត្ថុរូបនឹងមួយជាគម្រប់10ហៅថាវត្ថុទេសកៈទេសកៈហ្នឹងគឺអីគឺ10កលាបៈគឺសំណុំរូបហ្នឹងវាមានវត្ថុរូបជាគម្រប់10យ៉ាងហើយចំពោះកាលណាបើវាមានអវិនិភោគរូប8ហើយអវិនិភោគរូប8ហើយអញ្ចឹងថែមអីទៀតថែមជីវិតរូបមួយទៀតជីវិតរូបដែលថែមមកនេះវាជាបច្ច័យវាជាបច្ច័យនៃសហជាតិរូប9ទៀត9គឺអីអវិនិភោគរូប8ហតិយវត្ថុរូបនឹង1 9ហ្នឹងវាជាសហជាតិធោជាមួយជីវិតរូបកើតព្រមគ្នារលត់ព្រមគ្នាទៀតចំពោះកលាបៈរូបណាព្រោះវាកើតព្រមគ្នាវាមានអាយុប្រហែលគ្នារលត់ទៅក៏ជាមួយគ្នាដែរមានអាយុស្មើនឹង17កណៈចិត្ត17កណៈចិត្តធំហ្នឹងគឺថាជាអាយុនៃសភាវៈរូបអញ្ចឹងវាកើតព្រមគ្នាដូច្នេះចំពោះជីវិតរូបនេះជាបច្ច័យនៃសហជាតិរូប9ទៀតនេះប៉ុន្តែមិនមែនជាចនកបច្ច័យទេមកពីអីមកពីជីវិតរូបនេះវាមិនមែនជាអ្នកឲ្យកម្មជ្ជរូបនឹងកើតទេទាំងជីវិតរូបខ្លួនឯងមួយទាំងកម្មជ្ជរូប9ហ្នឹងកើតអំពីកម្មជាបច្ច័យបានគេហៅថាកម្មជ្ជរូបតែអំពីកម្មឯងជាចនកបច្ច័យប៉ុន្តែដល់ពេលកើតហើយនេះកម្មហ្នឹងវាបានបង្កើតជីវិតរូបកម្មវាបានបង្កើតជីវិតរូបជីវិតរូបហ្នឹងមិនមែនជីវិតមនុស្សសត្វទេជីវិតរូបហ្នឹងគឺជាជីវិតដែលជាផលរបស់កម្មកើតឡើងពីកម្មជារូបធម៌សត្វដោយបរមត្ថជីវិតហ្នឹងគឺរូបមិនមែនជីវិតហ្នឹងគឺសត្វគឺបុគ្គលមនុស្សស្រីមនុស្សប្រុសជីវិតហ្នឹងគឺតួរូបដែរជីវិតរូបហ្នឹងនៅក្នុងសង្ឃុំរូបហ្នឹងវាជាអនុបាលបច្ច័យមិនមែនជានកបច្ច័យទេណាអនុបាលបច្ច័យគឺដោយសេចក្តីថាតាមរសាកម្មជារូបដែលកើតព្រមគ្នានេះហើយតែតាមរសាហ្នឹងមិនមែនតាមរសាក្នុងឧបាទកណៈទេព្រោះឧបាទកណៈកើតព្រមគ្នាទាំងអស់មានណាតាមរសាណាប៉ុន្តែតាមរសាក្នុងខិតិកណៈរបស់កម្មជារូបអញ្ចឹងទៅយើងចែក
អាយុរបស់កម្មជរូបនឹងជា51គណៈចិត្តតូចឬក៏17គណៈចិត្តធំអញ្ចឹងមួយគណៈចិត្តធំវាមានឧបតៈថិតិភង្គៈឬមាន3គណៈតូចហ្នឹង17 3ដល់51បើអញ្ចឹងអាយុនៃសភាវៈរូបនឹងវាមាន51គណៈចិត្តតូចលើកឧបតៈខណៈមួយចេញហើយលើកភង្គៈខណៈខាងក្រោយគណៈបែកឆ្លេងមួយចេញ51 12នៅសល់49ចំពោះជីវិតរូបនេះឯងអនុបាលរសាសហជាតិរូបបានតែ49គណៈចិត្តតូចទេមកពីអីមកពីឧបតេកណៈកើតព្រមគ្នាអត់អនុបាលរសាទេហើយដល់ទៅភង្គៈគណៈអានឹងគណៈបែកឆ្លេងទៅហើយទៅមានរសាអីបានទៀតដូច្នេះគឺថាបានរសាត្រឹមតែ49គណៈចិត្តតូចទេដល់ទៅគណៈចិត្តចុងក្រោយបែកឆ្លេងទាំងអស់គ្នានឹងអញ្ចឹងទាំងជីវិតរូបខ្លួនឯងដែលជាអ្នករសាក៏ងប់កម្មជារូបដែលកើតព្រមគ្នានឹងក៏ងាប់ដែរគឺបែកឆ្លេះដែរអត់មាននៅជាសត្វបកុលអីទេហ្នឹងអានឹងចំពោះរឿងកម្មជារូបវាត្រូវកើតឡើងដោយសំណុំនៃរូបនឹងអញ្ចឹងហើយសំណុំអីក៏អញ្ចឹងគន់ចាស់សក្តាអស់ទៅមានឆ្ងល់មិនតង់ស័យទេវាមានចក្ខុទេសកៈវាមានសោតទេសកៈវាមានខេនទេសកៈវាមានជីវហាទេសកៈដែលមានកាយតេសកៈហ្នឹង5អញ្ចឹងទៅអាហ្នឹងកម្មជារូបសត្វណារួចទៅវាមានដូចជាភាវៈតេសកៈអីហ្នឹងក៏វាមានអដ្ឋិភាវៈតេសកៈអញ្ចឹងក៏មានអញ្ចឹងទៅឬបរិសៈភាវៈតេសកៈអាហ្នឹងក៏មានអញ្ចឹងទៅហើយចំពោះវត្ថុតេសកៈដូចលើកឧទាហរណ៍មកចំដែងបាញ់មិញក៏វាមានអាហ្នឹងសត្វតែរឿងកម្មជារូបសត្វកម្មជារូបសត្វនេះយើងត្រូវរៀនឲ្យចេះអញ្ចឹងអានឹងគឺថាវាកើតពីកម្មសត្វមិនអាចកើតពីចិត្តឧតោអាហារទេអានឹងគ្រាន់តែអាចដើម្បីជួយឧបត្ថម្ភអីបានដូចរឿងចិត្តអីប៉ុន្តែថាឲ្យជាជាអ្នកបច្ច័យបង្កើតកម្មជារូបនឹងអត់ទេហ្នឹងហើយជីវិតអ្នកវកៈអីចឹងទៅមានរូបជីវចន្ទ្រីនឹងជាគម្រប9ដូច្នេះនៅពេលដែលកើតនោះគឺថាវាមានជាសំណុំជាសំណុំដែលកើតអញ្ចឹងហើយដែលអាចមានជាសំណុំបានហ្នឹងដោយសារអីបានជាអាចមានសំណុំបានមកពីអីទាំងបានជាមានសំណុំរូបទៅបានវាមានដុំដុំជាកលាបៈណារូបទាំងអស់ដែលអាចមានកលាបៈបានដោយសារអីទាំងមានអ្នកឆ្លើយត្រូវទេដោយសារអីស្ដាប់អត់ឮដោយសារអីទាំងដោយសារមានអាកាសធាតុណាបើសិនជាអត់មានអាកាសធាតុដើម្បីចែករូបទេគឺអត់មានកលាបៈរូបទេនឹងអញ្ចឹងយើងត្រូវជ្រាបអញ្ចឹងគឺដែលអាចមានកលាបៈរូបបានគឺដោយសារមានអាកាសធាតុអាកាសធាតុនេះជាបរិឆេទរូបបរិឆេទរូបនឹងគឺហៅទៅតាមចិត្តរបស់អាកាសធាតុដែលវាអាចចែករូបឲ្យផ្សេងផ្សេងគ្នាបានបើអត់អាកាសធាតុមានអីទៀតរូបចូលគ្នាអស់បាត់ហើយហើយមនុស្សយើងវាឆោតចេះទេវាឆោតត្រង់ដែលថាក្រំតែអាកាសធាតុចែករូបឲ្យផ្សេងពីគ្នាប្រកម្មអញផ្សេងគេផ្សេងបាត់ហ៎ទៅតាមទ្រង់ត្រីសន្តានហ្នឹងស្រឡាញ់ទ្រង់ត្រីសន្តានហ្នឹងទៀតដែលមានទ្រង់ត្រីសន្តានរបស់រូបមនុស្សសត្វវត្ថុអីអីទាំងអស់ដែលមានកៅពេងប៉ាន់តុកទូសាលាព្រះវិហារមញ៉េទូរទស្សន៍ស្អីសពគ្រប់ផ្ទះសំបែងបរោះស្ត្រីរៀងផាត់រៀងស្គមអីសពគ្រប់ផ្ទះទៀតហ្នឹងដែលមានរៀងទាំងអស់ហ្នឹងដោយសារអាកាសធាតុហ្នឹងបើកុំតែអាកាសធាតុមានរៀងមកពីណាហើយយើងអត់ដឹងថាអានឹងវាគ្រាន់តែអាស្រ័យអាកាសធាតុទេបានតែមានរាងរបស់មហាពុទ្ធរូបមានសន្តានរបស់មហាពុទ្ធរូបដេកដើរឈរអង្គុយញាក់ញក់អីយ៉ាងណាទៅតាមរាងអីអញ្ចឹងដែលយើងអាច
ស្រឡាញ់ទៅតាមរៀងរើឬខ្មាញ់ទៅតាមតាច់រឹតតាច់រៀងហ្នឹងអញ្ចឹងទាំងអស់គឺថាវាគ្មានទេតាមពិតរៀងហ្នឹងវាអត់មានជារូបដែលបរមត្ថទេប៉ុន្តែអានេះវាជាការបញ្ញត្តិរៀងហ្នឹងដោយអាស្រ័យមានអាកាសរូបទេបើគំតែមានអាកាសធាតុមានរៀងហ្នឹងមកពីណាមានរឿងហ្នឹងមកពីណាមានសន្តានអីមានស្អីដើម្បីស្រឡាញ់ដើម្បីស្ដីអរីរេអត់ទេដូចដីម្ដងអញ្ចឹងទេដីម្ដងធំអញ្ចឹងយើងកេះម្ដងតូចយើងមិនច្បាច់ទៅតាមរៀងវាទៅដីម្ដងទៀតយើងកេះដាច់ចេញពីគ្នាមកវាមានរៀងទាំងអស់ហ្នឹងដែលអាចមានរៀងហ្នឹងដោយសារអាកាសធាតុទេបើគំតែអាកាសធាតុមានរៀងមកពីណាវាជាប់គ្នាអស់បាត់ហើយអានឹងនឹងឧទាហរណ៍បញ្ជាក់ឲ្យឃើញថាអាកាសធាតុហ្នឹងវាធ្វើឲ្យសត្វលោកវង្វេងអញ្ចឹងវង្វេងទៅក្នុងរៀងរបស់រូបវង្វេងទៅនៅក្នុងរូបទាំងឡាយផ្សេងផ្សេងហើយដូចជាមនុស្សយើងអញ្ចឹងគ្រាន់តែសំបែកដីទឹកភ្លើងចោលឲ្យចេញពីគ្នាអញ្ចឹងទៅស្រាប់តែអញផ្សេងគេផ្សេងទៅតាមអាកាសធាតុដែលវាចែករៀងអញ្ចឹងទៅតាមពិតវាមានស្អីដើម្បីអញផ្សេងគេផ្សេងមហាភូតរូបដូចតែគ្នាមិនចឹងទេណោះអានឹងវាគ្រាន់តែថាអីវាគ្រាន់តែថាមហាភូតរូបហ្នឹងវាមានសមុដ្ឋានដោយកម្មដោយចិត្តដោយអតោដោយអាហារវាមានការវិចិត្រអំពីបច្ច័យហ្នឹងវាខុសគ្នាខ្លះអញ្ចឹងទេប៉ុន្តែទោះជាខុសគ្នាដោយការវិចិត្រនៃបច្ច័យក៏ដោយប៉ុន្តែនៅតែដីទឹកភ្លើងខ្យល់អញ្ចឹងហើយវាដាច់ចេញពីគ្នាហ្នឹងដោយសារអាកាសធាតុដូចញាតិញោមបងប្អូនទាំងអស់ដែលរាប់បាន100នាក់200នាក់300នាក់ហ្នឹងរាប់បានអញ្ចឹងដោយសារអីបើអត់អាកាសធាតុរាប់បានទេអត់អាកាសធាតុរាប់2នាក់បានទេអត់បានទេចូលគ្នាអស់ហើយហ្នឹងហ្នឹងអញ្ចឹងដូច្នេះ2នាក់3នាក់4នាក់គ្រាន់តែជាការសន្មតទៅលើចំណែកនៃរូបដែលកើតឡើងដោយបច្ច័យយ៉ាងណាវិចិត្រដោយបច្ច័យយ៉ាងម៉េចប៉ុន្តែរឿងនេះមិនគួរមានសេរីប្រកាន់ថាយើងផ្សេងគេផ្សេងដោយអំណាចចិត្តថេដោយអំណាចមានអ្នកទេហើយនេះវាគ្រាន់តែជាការចែកគ្នាដោយអាកាសធាតុទេបើរលាយចូលគ្នាទៅឯណាយើងឯណាគេអត់ទេណាទេនឹងចង់បានថារឿងប្រកាន់ហ្នឹងវាប្រកាន់ទៅតាមការដែរមិនដឹងនៅបរមត្ថធម៌តាមសេចក្តីពិតហ្នឹងមិនដឹងចម្រើនបញ្ញាយើងឃើញរបស់ហ្នឹងមានក្នុងជីវិតរបស់យើងគួរដល់ការស្ដាប់ណាគួរដល់ការសិក្សារៀនសូត្រណាជួយបើកផ្កានៅរបស់ដែលកំបាំងណាទៀតរបស់ដែលស្កាប់ហ្នឹងឲ្យវាផ្កាឡើងនឹងអញ្ចឹងដូចនិយាយពីរឿងអាកាសធាតុអីហ្នឹងយើងសិក្សាទៅគួរឲ្យអស្ចារ្យណាអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងធាតុវិភង្គសូត្រប្រោតកសតិនោះព្រះអង្គសម្ដែងថាមិនគួរបណ្ដាយបណ្ដោយបញ្ញាក្នុងការពិចារណានៅធាតុ6នេះធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អាកាសធាតុនិងវិញ្ញាណធាតុនឹងព្រះអង្គសម្ដែងអញ្ចឹងមិនគួរបណ្ដាយបណ្ដោយបញ្ញាក្នុងការពិចារណានៅធាតុ6នេះរឿងអាកាសធាតុនឹងធ្វើឲ្យសត្វលោកវង្វេងទៀតឲ្យសត្វលោកនឹងវង្វេងទៅជាស្រឡាញ់ត្រង់ត្រីសន្តានរបស់រូបត្រង់ត្រីសន្តានហ្នឹងគឺវាអត់មានជាតួរូបអីសោះនៅក្នុងរូប28មានរូបឯណាដែលថាជាសន្តាននោះអត់ទេសន្តានហ្នឹងមិនមែនជារូបារម្មណ៍ទេណាអត់ទេប៉ុន្តែគឺថាមេណោវិញ្ញាណដែលកើតបន្តបន្តពីបានឃើញរូបហើយឬស្ទាបអង្អែលហើយនោះវាមានការចាប់យកនៅរូបនិមិត្តនោះបោកផ្សំនៅរូបនឹងច្រើនគ្នាដោយការចាំអញ្ចឹងទៅក៏មានការវិនិច្ឆ័យទៅលើសន្តានរបស់រូបនឹងអញ្ចឹងក៏នាំឲ្យកើតឆន្ទរាគៈសេចក្តីត្រេកអរនឹងមនុស្សសលោកយើងកើតទុកនឹងធាត់
បានមកចង់ឲ្យស្គមដើម្បីឲ្យមានរាងល្អអញ្ចឹងរាងល្អទៅថាស្អាតពេញចិត្តណាមួយក៏ខ្លាចលោកឈឺផងផាត់ពេកទៅមានរោគផាត់រោគអីហ្នឹងអញ្ចឹងគឺថាគិតគូរនៅក្នុងផាត់ស្គមពោះទៀតហើយពោះចំបល់សខ្មៅអីហ្នឹងអញ្ចឹងបើកុំឲ្យសពេកកុំឲ្យខ្មៅពេកកុំឲ្យផាត់ពេកកុំឲ្យស្គមដល់ទៅដូចស្បែកកដោពេកហើយកុំខ្ពស់ក្រងដូចឈើចាក់ថ្មីហើយកុំឲ្យទៀតដូចត្បាល់កិនអញ្ចឹងចង់អារឿងល្មមអញ្ចឹងរឿងហ្នឹងសុទ្ធតែជាការវិនិច្ឆ័យនៅក្នុងរូបទាំងអស់ហើយការវិនិច្ឆ័យនេះឯងដែលនាំឲ្យកើតវិក្កណាចឹងសម្រាប់សត្វលោកហ្នឹងប៉ុន្តែរឿងទាំងអស់នេះបើយើងសិក្សាឃើញនៅក្នុងអាកាសធាតុទៅដែលជាបរិឆេទទៅរូបហើយនេះគ្រាន់តែលើកយកដុំដុំធំធំទេណាប៉ុន្តែរឿងអាកាសធាតុនឹងវាអាចចែកដល់ទៅកលាបរូបមកវាល្អឥតសម្បើមណាក្នុងមនុស្សយើងនេះម្នាក់ហ្នឹងគឺវាមានសំណុំកលាបដោយកម្មហ្នឹងវាមានប្រមាណសំណុំដោយចិត្តប្រមាណសំណុំអតុប្រមាណសំណុំអាហារប្រមាណសំណុំហ្នឹងអញ្ចឹងបានដោយសារអាកាសធាតុហ្នឹងបានជានៅក្នុងកលាបរូបឬសំណុំរូបហ្នឹងវាអត់មានវាអត់មានអាកាសធាតុចូលនៅក្នុងសំណុំមកពីព្រោះអាហ្នឹងតែចូលទៅវាចែកគេបាត់ហើយម្ល៉េះហើយវាមិនអាចនៅក្នុងសំណុំទេវាអត់អាចនៅក្នុងសំណុំរូបបានទេក្នុងសំណុំដែលជាកលាបរូបគឺអត់មានបរិឆេទតែរូបទេពីព្រោះអាហ្នឹងតែចូលទៅចែកគេហើយម្ល៉េះវាមិនអាចនៅក្នុងសំណុំបានទេប៉ុន្តែក៏វាមានសមុទ្ឋានដែរអាកាសហ្នឹងវាមានសមុទ្ឋាន4ដែរអាកាសធាតុមានសមុទ្ឋានទាំង4ទាំងមានកម្មមានចិត្តមានអតុមានអាហារតើដើម្បីជាការចែកនៅរូបនឹងអញ្ចឹងអញ្ចឹងហើយបានជាមនុស្សយើងដែលមានរាងរឹងស្អាតនោះវាមិនមែនសុទ្ធតែកើតអំពីអាហារឬកើតអំពីចិត្តដែលប្រាថ្នាចង់ឬកើតតែអំពីរឿងឧតុទេវាមានកើតពីកម្មផងដែររឿងរូបស្អាតរាងស្អាតនោះវាកើតមកអំពីកម្មដូចជាបុណ្យអីចឹងទៅវាចែករូបនឹងរាងនឹងឲ្យស្អាតឲ្យល្អនឹងយ៉ាងណាដូច្នេះរឿងអាកាសធាតុដែលវាជាអ្នកចែករូបនឹងវាកើតពីកម្មផងដែរទៅនឹងអញ្ចឹងវាកើតពីកម្មដែរទៅហើយក៏វាអាចកើតពីចិត្តពីឧតុពីអាហារនឹងផងដែរនឹងវាកើតអញ្ចឹងនឹងមានសេចក្តីប្រាថ្នាត្រូវការឲ្យមានរូបរាងយ៉ាងនេះយ៉ាងនេះអាហ្នឹងក៏វានាំឲ្យមានបរិឆេទទៅរូបក្នុងការចែករូបទៅតាមចិត្តទៅហើយវាអាចដើម្បីកើតពីអាហារតាមការបរិភោគអាហារតិចឬច្រើនអីចឹងទៅវាឲ្យកើតអាកាសធាតុចែករូបហ្នឹងហើយចំពោះឧតតអីចឹងដែរទៅតាមការដែលហាត់ប្រាណអីចឹងទៅដែលហាលថ្ងៃឬក៏យ៉ាងណាដោយអំណាចកម្លាំងនៃឧតតហ្នឹងក៏នាំឲ្យមានអាកាសធាតុចែករូបទៅតាមហ្នឹងចឹងទៅអាកាសធាតុវាមានសមុទ្ឋាន4ប៉ុន្តែទោះជាយ៉ាងណាក៏ដោយដែលវាចែកនេះគឺវាមិនមែនចែកមនុស្សចែកសត្វចែកយើងចែកគេឲ្យដាច់ពីគ្នាហើយតាំងឈ្លោះគ្នាទេគឺវាចែកនៅរូបចែករូបវាមិនមែនចែកយើងហើយនឹងគេឲ្យផ្សេងគ្នាណាប៉ុន្តែដោយអំណាចអវិជ្ជាណានៅក្នុងរូបផ្សេងផ្សេងគ្នាអញ្ចឹងទៅក៏ប្រកាន់រូបនេះជាខ្លួនយើងផ្សេងទៅរូបនោះគេផ្សេងអញ្ចឹងទៅអាហ្នឹងដល់អញ្ចឹងក៏វាអាចកើតទៅជាការប្រកាន់គ្នានឹងគ្នាទៅនឹងក្រំតែអាស្រ័យការដូចជាដុំដីមួយដុំធំអញ្ចឹងកេះរូបមួយច្បាស់ជាមនុស្សម្នាក់កេះរូបមួយច្បាស់ជាមនុស្សម្នាក់ចេញពីដុំដីធំដូចគ្នាសម្រាប់មនុស្សពីរនាក់ហ្នឹងវាយគ្នាអញធំឯងទៅតូចអញ
ណាតូចឯងទៅធំអីចឹងទៅទៅតាមរៀងដែលគេច្បាស់ទេណាក៏ប្រកាន់តាមនឹងទៅបើតាមពេតចេញពីដុំដីមកដុំធំជាមួយតែគ្នាហ្នឹងមកពីអីមកអំពីរូបកាយនៃបុគ្គលម្នាក់ម្នាក់នេះវាមានការវិចិត្រទៅដោយកម្មបច្ច័យនឹងយ៉ាងណាមានការវិចិត្រទៅដោយចិត្តជាសមុដ្ឋានដោយឧតុជាសមុដ្ឋានដោយអាហារជាសមុដ្ឋានហើយហ្នឹងចំពោះជាពិសេសកម្មដែលជាបច្ច័យនៃរូបកម្មជារូបហ្នឹងវាមិនមែនបង្កើតតែកម្មជារូបទេកម្មហ្នឹងវាបង្កើតទាំងវិបាកកម្មផងក្នុងគណៈបដិសន្ធិហ្នឹងហើយវិបាកកម្មហ្នឹងវាប្រមូលមកនៅឧបនិស្ស័យនៅអធិស្ស្រ័យមកជាមួយហើយក្នុងការសន្សំមកហ្នឹងវាមានអវិជ្ជាអវិជ្ជាដែលវាសន្សំនៅក្នុងវិបាកកម្មនេះអវិជ្ជាវាមិនមែននៅក្នុងរូបទេវានៅក្នុងនាមធម៌ហ្នឹងអញ្ចឹងកម្មហ្នឹងវាបង្កើតកម្មជារូបផងកម្មហ្នឹងវាបង្កើតវិបាកកម្មផងវិបាកកម្មវាសន្សំអនុស្ស័យមកឧបនិស្ស័យកិលេសស្អីស្អីនឹងអញ្ចឹងទៅវាកើតទៅជាការមិនដឹងរឿងវាមិនដឹងថាខ្លួនឯងនឹងវាជាស្អីពិតអ្នកដតីនឹងវាជាស្អីយ៉ាងណាក៏វាមានទិដ្ឋិមានអ្នកប្រកាន់យើងផ្សេងគេផ្សេងទៅនឹងក្នុងលោកនឹងបានជាយើងត្រូវស្ដាប់ពធអប្រងចម្រើនបញ្ញាដើម្បីកំចាត់បងនៅអាការមិនដឹងនេះឲ្យឃើញជាសច្ចធម៌